ជាដំបូងនឹងខ្ញុំសូមជម្រាបសួរដល់លោកគ្រូនិងបងប្អូននៅក្នុងថ្នាក់ទាំងអស់គ្នានឹងខ្ញុំឈ្មោះវ៉ាន់សំនៀងឡើងមកបកស្រាយទៅលើប្រធានបទការកើតកូនពពែចំពោះមេតការមេរៀនដែលយើងយកមកនិយាយគឺមាន4ចំណុចគឺ1ការបង្កើតកូនធម្មតា2ការជួយមេពពែក្នុងពេលកើតកូន3ការចិញ្ចឹមកូនពពែនិង4ការផ្ដល់ចំណីឲ្យកូនពពែដោយដបជាទូទៅរយៈពេលដែលពពែវាផើមគឺចាប់ពី145ថ្ងៃទៅ155ថ្ងៃហើយអ្នកដែលចិញ្ចឹមពពែហ្នឹងគឺយើងត្រូវកត់ត្រាឲ្យបានត្រឹមត្រូវដើម្បីដឹងឲ្យច្បាស់ពីពេលវេលានៃការកើតកូនរបស់មេពពែហ្នឹងហើយរយៈពេលប្រហែលជា2សប្តាហ៍មុនពេលកើតកូនគឺយើងត្រូវរៀបចំត្រង់សម្រាប់ការបង្កើតកូនឲ្យបានត្រឹមត្រូវជាមុនសិនចំពោះកន្លែងដែលត្រូវបង្កើតកូនពពែហ្នឹងគឺត្រូវតែស្អាតស្ងួតហើយយើងត្រូវមានខ្យល់ចេញចូលល្អបន្ទាប់មកយើងអាចក្រាជាច្បាំងនៅពីក្រោមសម្រាប់កូនពពែនិងមេវាពីព្រោះថាច្បាំងវាជួយបឺតយកសារធាតុរាវហើយអាចបំបាត់ក្លិនស្អុយបានខ្លះដែរក្រៅពីហ្នឹងគឺយើងត្រូវមានកន្លែងស្អាតមួយសម្រាប់ជូតកូនរបស់វានៅពេលដែលកើតរួចនិងរៀបចំ solution iodine 7% សម្រាប់ជាលក់តាមផ្សិតសម្រាប់មេរោគហើយនេះគឺជាថ្នាំអ៊ីយ៉ូដិនដែលវាជាថ្នាំរាវសម្រាប់សម្រាប់មេរោគនៅលើមុខរបួសនិងអាចរកទិញវានៅលើទីផ្សារបានមួយទៀតគឺចូលដល់ចំណុចមួយទៀតគឺការកំណត់សម្គាល់មេពពែនៅពេលដែលវាជិតកើតកូនគឺនៅពេលដែលមេពពែជិតកើតកូនវាចាប់ផ្ដើមមានភាពរសាប់រសល់កាយកម្រាត្រង់ហើយស្រែកបញ្ចេញសំឡេងបាត់បង់ការឃ្លានចំណៃដកដង្ហើមញាប់បែរក្រោយញាក់ក្រពេញដោះឡើងរេចធំហើយចង់ដោះឡើងរឹងក៏ដើមបន្តពុយរេចធំឡើងប៉ាងក្រហមហើយសើមហើយនឹងមានទៅរំអិលពណ៌សខាប់ហើយចំពោះកិច្ចការដែលយើងត្រូវត្រៀមមុននឹងបង្កើតកូនពពែគឺយើងត្រូវកាត់រោមជុំវិញកន្ទុយរបស់មេពពែហើយនឹងផ្នែកខាងក្រៅចោលដើម្បីងាយស្រួលក្នុងការបង្កើតកូនពពែនឹងហើយនៅពេលដែលជិតដល់ពេលកើតកូនគឺយើងត្រូវសម្អាតផ្នែកខាងក្រោយនឹងដោយសាប៊ូនឹងទឹកក្តៅឲ្យបានស្អាតជាមុនសិនបន្ទាប់មកចាំយើងជូតវាឲ្យស្ងួតហើយការរៀបចំទាំងនឹងគឺដើម្បីការពារមេពពែនិងកូនពពែដើម្បីកុំឲ្យវាឆ្លងមេរោគផ្សេងៗទៀតហើយនឹងគឺជារូបភាពនៃការកាត់រោមការសម្អាតរោមផ្នែកខាងក្រៅរបស់មេពពែមុនពេលយើងមុនពេលវាកើតកូនចុះដល់ចំណុចទី1គឺការបង្កើតកូនធម្មតាជាធម្មតានៅពេលដែលមេពពែវាបង្កើតកូនដែលគ្មានបញ្ហាអីទេហើយរៀបនឹងកើតគឺមេពពែចាប់ផ្ដើមតម្រេបខ្លួនវានៅលើកម្រាលត្រង់ហើយថាងទឹកភ្លោះចាប់ផ្ដើមលានចេញមកបន្ទាប់មកថាងទឹកភ្លោះនោះក៏បែកចេញហើយបញ្ជាក់ថាវាចាប់ផ្ដើមការកាត់កូនហើយក្នុងរយៈពេលដ៏ខ្លីគឺជើងមុខទាំងពីររបស់កូនពពែត្រូវបានឃើញមុនគេបន្ទាប់មកបានយើងឃើញក្បាលវាបន្តទៀតហើយហ្នឹងគឺជាស្ថានភាពបង្កើតកូនធម្មតាក្នុងរយៈពេលដ៏ខ្លីកូនពពែគឺត្រូវបានកើតពេលវេលាទាំងអស់សម្រាប់ការបង្កើតកូនគឺមិនលើសពី30នាទីឡើយហើយជាធម្មតានៅពេលដែលមេពពែកើតកូនរួចគឺវាចាប់ផ្ដើមលិតសម្ងួតកូនរបស់វាស
សម្អាតចុងរំអិលនៅចុងច្រមុះមាត់ដែលអាចធ្វើឲ្យកូនរបស់វានឹងចាប់ផ្ដើមអាចដកដង្ហើមបានយើងអាចជួយកូនពពែដែលទៅនឹងកើតដែលប្រើប្រាស់ច្បើងឬក្រណាត់ស្អាតជួយដើម្បីការពារផ្សិតពីការចម្លងមេរោគគឺវាអាចចម្លងដោយសារដង្កូវឬក៏តេតាណូសហើយយើងអាចកាត់ខ្សែផ្សិតរបស់កូនពពែគឺក្នុងចម្ងាយពីពោះប្រហែលជា5សង់ទីម៉ែត្របន្ទាប់មកគឺយើងត្រូវប្រើថ្នាំសម្លាប់មេរោគដែលប្រើទឹកអ៊ីយ៉ូតបាទក្នុងករណីកូនភ្លួឬកូនកាត់មក3គឺរយៈពេលដែលវាកាត់ពី1ទៅ1ហ្នឹងគឺប្រហែលជា15នាទីហើយនៅពេលដែលកូនចុងក្រោយត្រូវបានកាត់សុកនឹងធ្លាក់ក្នុងរយៈពេលពី4ទៅ5ម៉ោងចុងបញ្ចប់កសោបដោះនឹងផ្នែកខាងក្រៅរបស់កូនពពែគឺត្រូវសម្អាតដោយយកចិត្តទុកដាក់ជាមួយនឹងសាប៊ូនិងទឹកក្តៅហើយសម្ភារៈដែលយើងប្រើប្រាស់ក្នុងការបង្កើតកូនហ្នឹងនឹងសុកគឺត្រូវយកចេញឲ្យឆ្ងាយរួចហើយត្រូវសម្អាតទ្រុងវាឲ្យបានស្អាតមេពពែគឺត្រូវផ្ដល់ទឹកក្តៅនិងបបិលរាវឲ្យវាស៊ីវាប្រហែលនៅពេលដែលមេពពែកើតគឺវាចាប់ផ្ដើមខ្សោយកម្លាំងហើយនឹងវាអសូវវាអន់ចំណីហើយកូនពពែដែលទើបនឹងកើតហ្នឹងគឺយើងត្រូវដាក់ចូលក្នុងសំបុកឬក៏ទ្រុងដែលមានបដោយ1ម៉ែត្រទទឹង 0.5 ម៉ែត្រនិងកម្ពស់ 0.5 ម៉ែត្រហើយយើងក្រាលច្បាំងពីក្រោមវាដើម្បីការពារកូនពពែពីភាពត្រជាក់ហើយផ្ដល់កម្ដៅឲ្យវានឹងបើសិនជាកូនពពែប៉ះនឹងភាពត្រជាក់យូរវាអាចធ្វើឲ្យកូនពពែនឹងអាចនឹងឆ្លងជំងឺរលាកសួតបានហើយនឹងគឺជារូបភាពនៃត្រង់សម្រាប់ដាក់កូនពពែនៅពេលដែលវាកើតរួចចូលដល់ចំណុចទី2គឺការជួយមេពពែក្នុងពេលកើតកូនគឺគេអាចជួយវាដោយខ្លួនឯងប្រសិនបើពេលកើតកូនពពែស្ថិតនៅទីតាំងធម្មតាជាពិសេសទៅទៀតគឺក្នុងករណីកូនភ្លោះឬកូនម្ដង3ឬមួយក៏មេពពែទើបតែបង្កើតកូនជាលើដំបូងគឺការជួយមេពពែនៅពេលដែលពេលចាំបាច់គឺនៅពេលដែលការបង្កើតកូនពីយាពេលចាប់ពី30នាទីឡើងទៅចាប់ពេលលេចចេញនៅជើងមុខរបស់កូនពពែនៅពេលគ្មានដំណើរការទៅមុខរហូតដល់10នាទីបន្ទាប់ពីបាយទឹកភ្លោះជើងមុខចេញមកតែបាត់ទឹកក្រោយកូនកើតផ្ងាហើយមានតែជើងម្ខាងចេញមកក្រៅជាដំបូងអ្នកត្រូវលាងដៃជាមួយនឹងសាប៊ូឲ្យបានស្អាតសិនបន្ទាប់មកចាំយើងត្រូវទាញជើងកូនពពែដោយថ្នមថ្នមហើយយើងអាចហៅពេទ្យសត្វជួយជាបន្ទាន់គឺនៅពេលដែរការជួយរបស់យើងប្រព្រឹត្តទៅមិនបានជោគជ័យនៅពេលដែរកូនពពែស្ថិតនៅទីតាំងមិនធម្មតាអាចជើងក្រោយចេញមកមុនការពយាពេលជ្រលច្រានជួបប្រទេសចំពោះករណីកូនភ្លោះឬកូនម្ដង3ក្នុងរយៈពេល24ម៉ោងសឹកមិនទាន់ធ្លាក់បន្ទាប់ពីកូនចុងក្រោយបានកើតការពយាកំណត់លើពី1សប្តាហ៍ចុះដល់ចំណុចទី3គឺការចិញ្ចឹមកូនពពែក្នុងរយៈពេល3ខែដំបូងគឺកូនពពែគឺងាយនឹងរងគ្រោះថ្នាក់ជាពិសេសគឺនៅពេលដែលកូនពពែហ្នឹងវាទៅនឹងកើតអាស្រ័យហេតុនេះគឺយើងត្រូវថែរក្សាកូនពពែនិងមេវាឲ្យបានល្អជាទីបំផុតក្នុងរយៈពេលនេះគឺយើងត្រូវសម្អាតទ្រុងពពែឲ្យបានស្ងួតនិងស្អាតជានិច្ចដើម្បីជៀសវាងពីការឆ្លងជំងឺរាគការពារកូននិងមេពពែពីខ្សែខ្យល់និងភាពត្រជាក់ដែលវាអាច
អឺដែលនាំឲ្យជាផុតពីជំងឺរលាកសួតទឹកដោះមេពពែគឺល្អបំផុតសម្រាប់កូនរបស់វារហូតដល់អាយុផ្ដាច់ដោះពី2ខែកន្លះទៅ3ខែអឺចំពោះកូនពពែគឺគួរតែទទួលបានទឹកដោះពីមេវាឲ្យបានច្រើនអឺកូនពពែដែលកើតមកមានសុខភាពល្អគឺវាអាចឈប់បានដល់ខ្លួនឯងយ៉ាងលឿននិងអាចអឺរកដោះមេវាឃើញដល់ខ្លួនឯងបានមិនដូច្នោះទេគឺយើងអាចជួយវាដើម្បីរកដោះមេវាឃើញបានអឺទឹកដោះដែលមេពពែទឹកដោះរបស់មេពពែក្នុងរយៈពេល3ថ្ងៃដំបូងដែលយើងអាចហៅថាទឹកដោះប្រៃហ្នឹងគឺវាមានសារៈសំខាន់ណាស់ខ្លាំងខ្លាំងណាស់សម្រាប់សុខភាពនិងការលូតលាស់របស់កូនពពែអឺដោយសារតែទឹកដោះនេះគឺសម្បូរទៅដោយអង់ទីកលហើយវាអាចការពារកូនពពែប្រឆាំងនឹងជំងឺផ្សេងៗរហូតដល់ពពែអាចបង្កើតអង់ទីកលដល់ខ្លួនឯងបានហើយនេះគឺជារូបភាពរបស់កូនពពែក្នុងពេលវាបើកដោះមេវាអឺបន្ទាប់ពីអឺយ៉ាប់យ៉ឺដោយសារតែការផោមនិងការបង្កើតកូនមេពពែគឺត្រូវការភាពស្ងៀមស្ងាត់ហើយដើម្បីឲ្យមេពពែវាឆាប់ស្រួលខ្លួនឡើងវិញគឺនឹងអាចផលិតទឹកដោះបានច្រើនគឺយើងត្រូវថែរក្សាមេពពែក្នុងក្រោលកំឡុងពេល3សប្តាហ៍ដំបូងបន្ទាប់ពីកើតកូនរួចហើយយើងអាចផ្តល់ជាចំណីបៃតងដែលមានដូចជាស្លឹកកំឡុងកធុំថេតស្លឹកអំពិលទឹកអីជាដើមហើយមួយទៀតគឺយើងអាចផ្តល់ជាចំណីសម្រាប់ដែលក្នុងប្រមាណ400ក្រាមក្នុងមួយថ្ងៃផ្តល់ទឹកស្អាតឲ្យវាផឹកជាប្រចាំហើយយើងអាចផ្តល់ជាថ្មខនិជឬក៏សារធាតុរ៉ែឲ្យពពែលិតហើយសារធាតុរ៉ែហ្នឹងគឺជាប្រភេទចំណីដែលសម្រាប់សត្វលិតអឺដែលគេផលិតវាឡើងដើម្បីផ្តល់សារធាតុរ៉ែដូចជាកាល់ស្យូមផូស្វ័រសូដ្យូមជាដើមចំណុចទី4គឺការផ្តល់ចំណីឲ្យកូនពពែដោយដបអឺថ្មីបើការផ្ដល់ចំណីនឹងថែរក្សាមេវាបានល្អប៉ុន្តែវាអាចផ្ដល់ទឹកដោះមិនបានគ្រប់គ្រាន់សម្រាប់កូនរបស់វាអឺករណីនេះកើតមានជាញឹកញាប់គឺចំពោះតែមេពពែណាដែលកើតកូនភ្លោះឬកូនម្ដង3ហើយរបៀបដែលយើងអាចជំនះទៅលើការខ្វះទឹកដោះបានគឺយើងអាចរកមេដោះផ្សេងដែលផលិតទឹកដោះអឺបានគ្រប់គ្រាន់សម្រាប់ចិញ្ចឹមកូនលើសពី1អឺយើងអាចរៀបទឹកដោះអពពែដាច់ដៃរួចច្រកដបយកទៅឲ្យកូនពពែបៅគេអាចយកជាទឹកដោះគោច្រកឲ្យកូនពពែបៅឬផ្សំពីម្សៅទឹកដោះគោដោយដែលគេផ្សំសម្រាប់កូនក្មេងបៅផងដែរហើយចំពោះដបដែលយើងយកមកប្រើសម្រាប់កូនពពែបៅហ្នឹងគឺយើងត្រូវសម្អាតដបនិងក្បាលដោះឲ្យបានស្អាតជានិច្ចហើយផ្ដល់ទឹកដោះឲ្យបានទៀងទាត់ឲ្យបានទៀងទាត់ត្រូវមានតារាងផ្ដល់ចំណីត្រឹមត្រូវនិងទៀងទាត់ជៀសវាងការផ្ដល់ចំណីច្រើនលើសលប់ហើយកូនពពែដែលផ្ដល់ទឹកដោះដោយដបគឺត្រូវផ្ដាច់ដោះដោយរស់រាន់បន្ទាប់ពី6សប្ដាហ៍បន្ទាប់មកផ្ដល់ចំណីបៃតងឲ្យវាស៊ីចំណុចទី5គឺការផ្ដល់ចំណីឲ្យកូនពពែអឺចាប់ពីសប្តាហ៍ទី4មកគឺការផ្ដល់ទឹកដោះតែមួយមុខគឺវាអត់គ្រប់គ្រាន់សម្រាប់តម្រូវការរបស់កូនពពែឡើយអញ្ចឹងគឺយើងអាចអឺផ្ដល់ជាស្លឹកបៃតងស្រស់ឬក៏ស្មៅដបងគឺយើងអាចផ្ដល់ជាចំនួនតិចៗបានហើយបន្ទាប់មកចាំយើងបង្កើនចំនួនបន្តិចម្ដងទៅតាមតម្រូវរបស់កូនពពែ
ហើយយើងអាចឲ្យវាជាចំណីផ្សំដែលក្នុងប្រមាណ50ក្រាមក្នុងមួយថ្ងៃផ្ដល់ទឹកស្អាតជាប្រចាំផ្ដល់ថ្មខនិចឬក៏សារធាតុរ៉ែហ្នឹងឲ្យកូនប្រពែលិតហើយការផ្ដល់ចំណីដោយដបដល់កូនប្រពែចាប់ពីមួយខែឡើងទៅកូនប្រពែគឺអាចអនុញ្ញាតឲ្យវាស៊ីនៅលើវាស្មៅជាមួយមេវាបានហើយលើកដំបូងអញ្ចឹងគឺយើងអាចប្រើឡើងវាក្នុងរយៈពេលខ្លី2ម៉ោងក្នុងមួយថ្ងៃនឹងនៅលើវាស្មៅជិតជិតរយៈពេលដែលឲ្យវាស៊ីនៅលើវាស្មៅបន្ទាប់អាចកាន់ឡើងបន្តិចម្ដងបន្តិចម្ដងរហូតដល់កូនប្រពែមានអាយុ3ខែហើយនេះគឺជាតារាងទី2សម្រាប់ការផ្ដល់ដែលនិយាយអំពីការផ្ដល់ចំណីឬការផ្ដល់ចំណីដល់10ដល់កូនប្រពែគឺអាយុនៅថ្ងៃទី1គឺយើងផ្ដល់ឲ្យវាផ្ដល់របបអាហារវា4ដងហើយទឹកដោះដែលយើងឲ្យវាគឺ50មីលីលីត្រក្នុងមួយពេលហើយចំណែកក្នុងមួយថ្ងៃគឺ200មីលីលីត្រចំពោះថ្ងៃទី2គឺឲ្យវា4ដងដូចគ្នាដែលក្នុងមួយពេលគឺ75មីលីលីត្រនិងក្នុងមួយថ្ងៃ300មីលីលីត្រថ្ងៃទី3គឺយើងឲ្យ4ដងដូចគ្នាចំពោះក្នុងទឹកដោះក្នុងមួយពេលគឺ100មីលីលីត្រនិងក្នុងមួយថ្ងៃ440មីលីលីត្រហើយនៅថ្ងៃទី4ដល់ថ្ងៃទី7គឺយើងឲ្យរបបអាហារវា4ដងនិងទឹកដោះក្នុងមួយពេលគឺ150មីលីលីត្រនិងក្នុងមួយថ្ងៃ600មីលីលីត្រហើយចាប់ពីថ្ងៃទី1ដល់ថ្ងៃទី7ហ្នឹងគឺរាល់ពេលដែលយើងឲ្យចំណីវាគឺយើងអាចផ្ដល់បន្ថែមនៅដំណាក់ខ្លាញ់ត្រី2ទៅ3ដំណាក់ជាតិផ្អែម1ស្លាបព្រាកាហ្វេសូដពណ៌ស1ស្លាបព្រាកាហ្វេចំពោះនៅអាយុនៅសប្តាហ៍ទី2គឺយើងឲ្យវាក្នុងមួយថ្ងៃ4ដងដែលទឹកដោះក្នុងមួយពេលគឺ200មីលីលីត្រនិងក្នុងមួយថ្ងៃ800មីលីលីត្រនៅសប្តាហ៍ទី3គឺយើងឲ្យវា3ដងក្នុងមួយថ្ងៃដែលក្នុងមួយពេល250មីលីលីត្រនិងក្នុងមួយថ្ងៃ750មីលីលីត្រចំពោះថ្ងៃទីសប្តាហ៍ទី4គឺដោយសប្តាហ៍ទី3ដែរហើយចំពោះសប្តាហ៍ទី5គឺយើងឲ្យវា2ដងក្នុងមួយថ្ងៃដែលក្នុងមួយពេលគឺ200មីលីលីត្រនិងក្នុងមួយថ្ងៃ400មីលីលីត្រនៅសប្តាហ៍ទី6គឺយើងឲ្យវាតែ2ដងទេហើយចំពោះទឹកដោះក្នុងមួយពេលគឺ150មីលីលីត្រនិងក្នុងមួយថ្ងៃ300មីលីលីត្រនៅក្រូណាហើយចំពោះនៅសប្តាហ៍ទី2ដល់សប្តាហ៍ទី6គឺយើងអាចឲ្យវាស៊ីនៅលើវាស្មៅបានដបងក្នុងរយៈពេលខ្លីបន្ទាប់មកចាំយើងបន្ថែមរយៈពេលវាបន្ថែមទៀតហើយយើងអាចផ្ដល់ជាចំណីបៃតងស្រស់ថ្មខនិចនិងទឹកស្អាតឲ្យវាផឹកជាប្រចាំផងដែរចំពោះកូនប្រពែដែលយើងមិនចង់ទុកពូជគឺយើងអាចក្រាវវាបាននៅពេលដែលវាមានអាយុពី2ទៅ4សប្តាហ៍កូនប្រពែទាំងអស់គឺយើងត្រូវចាក់ថ្នាំការពារជំងឺកូសីយ៉ូស៊ីនៅអាយុ5សប្តាហ៍និងទម្លាក់ប្រូនឈើលើដំបងក្នុងរយៈពេល2ខែជំងឺកូសីយ៉ូស៊ីគឺជាជំងឺរាគមួយប្រភេទដែលភាគច្រើនកើតមានជាញឹកញាប់ចំពោះកូនប្រពែនិងប្រពែពេលជំទង់បន្ទាប់ពី2ខែកន្លះទៅ3ខែគឺមេប្រពែចាប់ផ្ដើមផលិតទឹកដោះតិចគឺវាស្ថិតនៅក្នុងការរកឈ្មោលម្ដងទៀតហើយនឹងចាប់ផ្ដើមក្នុងវេលាជាថ្មីហ
ហើយកូនពពែគឺត្រូវផ្ដាច់ដោះនឹងមិនត្រូវការទឹកដោះពីមេវាទៀតទេអញ្ចឹងគឺយើងអាចបញ្ជូនកូនពពែទៅក្នុងវងរបស់វាបាននឹងផ្ដាច់ចំណីឲ្យវាស៊ីជាមួយនឹងពពែដតៃទៀតបានហើយចំពោះការបកស្រាយរបស់នាងខ្ញុំគឺត្រូវបានបញ្ចប់ត្រឹមនឹងសូមអរគុណ។